បាទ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 เดี๋ยวเนี่ยนะอาเจนเตอร์ก็ปวด
អ្នកគេមកចោលលោកអត់ដឹងទេចាំខ្លួនលោកខ្លួនលោកលោកដឹងនៅខាងចុងតាមសុខចុងI'm gonna go.
ើងធ្វើផាដល់ដល់ចង់ទៅប្រកបសិនចង់ដល់ដែរមកទៅបែរនឹងទៅខាងខាងទៅរត់ទៅទីនេះទៅទៅទីទៅទីទៅទីទៅទៅទីទៅទីទៅទីទៅទៅទីទៅទៅទៅទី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 ទៅបានបានឆ្លងកាត់បានទៅបានទៅបានទៅមកទៅមកទៅមកមកហើយអត់ទេត្រង់ហូបខចង់ឡើងពួកគាត់ឯងនៅក្នុងវត្តធៀបអូគាត់លេចគាត់លេចត្រង់ដល់ជិះលេចថ្ងៃបានធ្វើដល់នឹងឯងមកដល់ពេញទឹកចាក់ហើយបានកោតមកទៀតហើយកោតមកហើយ